នៅក្នុងលោកនេះគ្មានអ្វីដែលគួរឲ្យខ្លាចជាងចិត្តមនុស្សឡើយព្រឹត្តិការណ៍ដែលសហរដ្ឋអាមេរិកសម្រេចចិត្តដកប្រព័ន្ធការពារដែនអាកាសថាតនិងផាត្រីយុទ្ធចេញពីកូរ៉េខាងត្បូងដើម្បីយកទៅជួយអ៊ីស្រាអែលក្នុងសង្គ្រាមអ៊ីរ៉ង់គឺជាការទះកំភ្លៀងមួយយ៉ាងខ្លាំងដល់អ្នកដែលជឿជាក់លើពាក្យថាមិត្តភាពអមតៈពេលនោះហើយជាពេលដែលយើងបានដឹងថា យើងរំពឹងថាគេនៅការពារយើង តែការពិតយើងគ្មានសិទ្ធិសំបីតែខាត់ដំណើរពីមុនយើងល្អដាក់គេប៉ុណ្ណឹងហើយ តែពេលនេះទើបដឹងថា យើងធ្វើល្អដាក់គេប៉ុណ្ណាក៏ដោយក៏មិនស្មើយើងមានប្រយោជន៍ឲ្យគេដែរឥឡូវនេះយើងទៅមើលរឿងនេះមួយសិនថាតើបានបង្រៀនអ្វីខ្លះដល់យើងទាំងអស់គ្នានេះគឺជាអត្ថបទវាចារណកថាធ្វើល្អមិនស្មើមានផលប្រយោជន៍និងវិធីការពារខ្លួនពីប្រទេសជប៉ុនប្រធានាធិបតីកូរ៉េខាងត្បូងលោកលីចែម៉ញងនៅថ្ងៃទី10មីនាតាមរយៈគេហទំព័រ CNBC បានទទួលស្គាល់ដោយការខកចិត្តថាទោះបីជាសេអ៊ូចង់ឲ្យកងទ័ពសហរដ្ឋអាមេរិកនៅតែបន្តការពារឧបទ្វីបកូរ៉េក៏ដោយប៉ុន្តែលោកមិនអាចបង្គាប់បញ្ជាអាមេរិកឲ្យចល័តអាវុធយុទ្ធសាស្ត្ររបស់គេទៅទីណានោះទេការលើកឡើងរបស់លោកបន្ទាប់ពីសហរដ្ឋអាមេរិកសម្រេចយកខែលការពារដែនអាកាសឋានផាត្រីយុទ្ធទៅជួយអ៊ីស្រាអែលកូរ៉េខាងត្បូងបានដើរតួជាមិត្តដ៏ល្អនិងស្មោះត្រង់របស់សហរដ្ឋអាមេរិកអស់ជាច្រើនទសវត្សរ៍មកហើយប៉ុន្តែនៅពេលដែលមហាអំណាចត្រូវជ្រើសរើសរវាងការការពារមិត្តនៅអាស៊ីនិងផលប្រយោជន៍យុទ្ធសាស្ត្រនៅមជ្ឈិមបូព៌ាជិញ្ជិញនៃផលប្រយោជន៍បានផ្អៀងទៅរកកន្លែងដែលមានប្រយោជន៍ជាងហើយការដកខែលការពារភ្លាមភ្លាមនេះបានបន្សល់ទុកនៅចន្លោះប្រហោងមរណៈនិងការព្រួយបារម្ភយ៉ាងខ្លាំងទៅដល់ទីក្រុងសេអ៊ូលស្របពេលដែលកូរ៉េខាងត្បូងកំពុងស្ថិតនៅក្នុងភាពស្រពេចស្រពិលជប៉ុនឯណោះវិញក៏បានបង្ហាញនៅចម្លើយដ៏វៃឆ្លាតមួយនោះគឺការដាក់ពង្រាយមីស៊ីលរយៈចម្ងាយឆ្ងាយថៃ12នៅថ្ងៃទី9មិនិនាដែលផលិតដោយខ្លួនឯងនិងមានសមត្ថភាពបាញ់ដល់ដីគោករបស់ចិនហើយក៏ជាយុទ្ធសាស្ត្រប្រយុទ្ធតែម្ដងការដាក់ពង្រាយនេះគឺស្ថិតនៅលើកោះគូស៊ូភាគនិរតីនៃប្រទេសជប៉ុននេះបើយោងតាមគេហទំព័រ Nippon ដែលបានចុះផ្សាយនៅថ្ងៃទី9មិនិនាតើមីស៊ីលនេះសាហាវកម្រិតណាទៅមីស៊ីលថៃ12ដែលផលិតដោយក្រុមហ៊ុន Mitsubishi ត្រូវបានអភិវឌ្ឍសមត្ថភាពពីចម្ងាយត្រឹម200គីឡូម៉ែត្រឡើងទៅដល់1000គីឡូម៉ែត្រក្នុងរយៈចម្ងាយនេះជប៉ុនអាចបាញ់ទៅដល់ដីគោករបស់ចិននិងគ្រប់គ្រងសមុទ្រចិនខាងកាត់ទាំងមូលបានយ៉ាងងាយស្រួលជប៉ុនថែមទាំងបានពន្លឿនការដាក់ពង្រាយនេះឲ្យលឿនជាងផែនការដើមទៅដល់មួយឆ្នាំដើម្បីត្រៀមទប់ទល់ទៅនឹងស្ថានភាពសន្តិសុខដែលកំពុងអាក្រក់ទៅអាក្រក់ទៅភ្លាមភ្លាមបន្ទាប់មកអ្នកនាំពាក្យក្រសួងការពារជាតិចិនលោកជៀនពីនបានប្រមានការពីថ្ងៃពុធទី11មិនិនាថាប្រទេសជប៉ុននឹងប្រឈមមុខនឹងការវាយប្រហារដោយផ្ទាល់និងទទួលរងនឹងការបរាជ័យដ៏ធំនិងជៀសមិនរួចប្រសិនបើខ្លួនប្រើកម្លាំងដើម្បីរំលោភលើអធិបតេយ្យភាពរបស់ចិននេះបើយោងតាមកាសែត China Daily ដែលបានចុះផ្សាយនៅថ្ងៃទី11មីនាឥឡូវនេះយើងក្រឡេកទៅមើលកូរ៉េខាងត្បូងនិងជប៉ុនអ្វីដែលកូរ៉េទទួលបាននោះគឺការខ្វះខាតជារបស់ខ្លួនឯងទោះបីជាកូរ៉េខាងត្បូងមានមីស៊ីលប្រភេទ LSM ឬក៏ MSM ខ្លួនឯងក៏ដោយប៉ុន្តែភ្នែករ៉ាដានិងផ្កាយរណបដើម្បីមើលឃើញមីស៊ីលសត្រូវតាំងពីចម្ងាយគឺត្រូវតែប្រើប្រព័ន្ធទិន្នន័យរបស់សហរដ្ឋអាមេរិកនោះក៏មានន័យថាកូរ៉េខាងត្បូងត្រូវពឹងផ្អែកលើសហរដ្ឋអាមេរិកសឹងតែ100%ចុះជប៉ុនវិញត្រង់នេះហើយដែលជាចំណុចដ៏រសើបបំផុតគឺថាធ្វើល្អជាមួយគេចោះតែត្រូវខំកសាងសមត្ថភាពខ្លួនឯងឲ្យខ្លាំងបច្ចុប្បន្នជប៉ុនគ្មានប្រព័ន្ធថាតដាក់ពង្រាយជាអចិន្ត្រៃយ៍នោះទេប៉ុន្តែជប៉ុនមានយុទ្ធសាស្ត្រការពារខ្លួនផ្សេងពីកូរ៉េខាងត្បូងដែលធ្វើឲ្យគេមិនសូវបារម្ភខ្លាំងនៅពេលដែលគ្មានប្រព័ន្ធការពារដែនអាកាសថាតឬក៏ប៉ាត្រីយ៉ូតកាលពីឆ្នាំ2020ជប៉ុនធ្លាប់មានគម្រោងទិញប្រព័ន្ធការពារមីស៊ីលពីសហរដ្ឋអាមេរិកដែលមានសមត្ថភាពប្រហាក់ប្រហែលទៅនឹងថាតឬក៏ប៉ាត្រីយ៉ូតដែរតែក្រោយមកត្រូវបានលុបចោលតែផ្ទុយទៅវិញជប៉ុនប្រើប្រព័ន្ធផាត្រីយ៉ូត PAC 3និងប្រព័ន្ធ Thai 03 SUSEM ដែលផលិតនៅក្នុងស្រុកដែលប្រព័ន្ធនេះមានតួនាទីបាញ់ស្ទាក់មីស៊ីលណាដែលធ្លាក់មកជិតដល់ដីផងដែរទោះបីជាផាត្រីយ៉ូតជាអាវុធរបស់សហរដ្ឋអាមេរិកប៉ុន្តែជប៉ុនបានទិញសិទ្ធិយកមកផលិតគ្រាប់និងគ្រឿងបង្គុំនៅក្នុងស្រុកជប៉ុនតែម្ដងដោយក្រុមហ៊ុន Mitsubishi Heavy Industry នោះក៏មានន័យថាអាមេរិកមិនអាចមកលើកយកផាត្រីយ៉ូតចេញពីជប៉ុនដូចចេញពីកូរ៉េខាងត្បូងបានទេព្រោះវាជាទ្រព្យសម្បត្តិរបស់កងកម្លាំងស្វ័យការពារជប៉ុនដោយឡែកកូរ៉េខាងត្បូងគ្រាន់តែជាអ្នកផ្ដល់ទីតាំងឲ្យដាក់បញ្ឈរប៉ុណ្ណោះដល់ពេលដែលសហរដ្ឋអាមេរិកត្រូវយកទៅជួយអ៊ីស្រាអែលគេក៏លើកយកទៅបាត់ទៅព្រោះវាជារបស់គេនេះហើយជប៉ុនបានយល់ច្បាស់ថាដើម្បីឲ្យគេគោរពនិងមិនបោះបង់យើងចោលយើងត្រូវតែធ្វើខ្លួនឲ្យមានប្រយោជន៍និងមានអំណាចដែលគេមិនអាចមើលរំលងបានមុននឹងលាប្រិយមិត្តអត្ថបទនេះជប៉ុនបានបង្រៀនមេរៀនមួយដល់អាស៊ីសន្តិភាពមិនមែនបានមកពីការអង្វរគេឲ្យជួយឡើយតែសន្តិភាពបានមកពីការមានអាវុធដែលធ្វើឲ្យសត្រូវក្រែងញញើតនេះហើយដែលជាយុគសម័យថ្មីរបស់ជប៉ុនយុគសម័យដែលដង្ហើមរបស់ខ្លួនគឺស្ថិតនៅក្នុងដៃរបស់ខ្លួនឯងចុងក្រោយមានតែយើងមានប្រយោជន៍សម្រាប់គេទេទើបគេព្រមដើរតាមយើងយើងរំពឹងថាគេនៅការពារយើងតែការពិតយើងគ្មានសិទ្ធិសំបីតែខាត់ដំណើរពីមុនយើងល្អដាក់គេប៉ុណ្ណឹងហើយតែពេលនេះទើបដឹងថាយើងធ្វើល្អដាក់គេប៉ុណ្ណាក៏ដោយក៏មិនស្មើយើងមានប្រយោជន៍ឲ្យគេដែរខ្ញុំសំអាងវណ្ណៈ True Insider។